មកកាន់វគ្គទី3នៃកម្មវិធីប៉ុនមានខែថ្មីឬក៏តំបន់ show ប៉ុន្តែមើលតាំងពីរុករាងគាត់អីគាត់ហ្នឹងគឺថាដូចស្រីភេទមិត្តតែម្ដងមកតកតងពីនៅឯប្រទេសប្រេស៊ីលហ្នឹងគឺគេមានរៀបចំនៅកម្មវិធីប្រកួតជ្រើសរើសបបកញ្ញាខ្ទួយនៅក្នុងទីក្រុងរីយ៉ូដេជេណេរ៉ូចា៎បេក្ខជនប្រកួតទាំងនេះត្រូវបានគេតម្រូវឲ្យស្លៀកពាក់ឈុតប៊ីគីនីបាទគឺស្លៀកពាក់ឈុតប៊ីគីនីហើយដើរម៉ូដហ្នឹងតាមលក្ខណៈខេតវ៉កផងដែរដូចយើងបានដឹងអញ្ចឹងគឺខេតវ៉កសម្រាប់ទ
ដែលមានការចូលរួមពីសំណាក់បេក្ខជននោះចំនួន 28 បាទហើយនេះគឺជាបាទចំណែកឯក្នុងការប្រកួតនេះគឺនាងរៃខាហ្វេរេសគាត់នឹងគឺទទួលបានចំណាត់ថ្នាក់លេខ 1 ក្នុងការប្រកួតប្រជែងជ្រើសរើសបវរកញ្ញាឯកទេសនាងបាទរៃខាហ្វេរេសនឹងធ្វើជាតំណាងឲ្យប្រទេសប្រេស៊ីលនឹងដើម្បីធ្វើការចូលរួមប្រកួតបវរកញ្ញាឯកទេសអន្តរជាតិប្រចាំឆ្នាំ2014ដែលគ្រោងរៀបចំឡើងនៅក្នុងប្រទេសថៃ ຈັ່ງນີ້ຄືគេຈະເລີຍຍໍຈະຈໍາເລີຍເລັກ 1 ຢູ່ໂຕປະກວດຫມួយຕິດໃນປະເທດໄທຄືປະກວດຊິເລີຍນະອັນຕະຣາຊາດແຕ່ມາດອງແນ່ຣີບຈໍາກຳວິທີປະກວດນັ້ນບານນິໄຍຖ້າຍືງປ້າປາສໃນສໍາລັບຊິຍຸດທະສາດນະໂຍບາຍບາດຊິຍຸດທະວິທີນະໂຍບາຍໂດຍຊິມະນຸດແຕງນີ້ອາດປະດອນໃນປະໂຍດປີກົນນະໂຍບາຍແຕງນີ້ໄດ້ອາດຖືການຜ້າປະດູໃນຕົກສາວຂອງມະນຸດຄືໃນປະເທດເບຣຊິນແຕ່ມາດອງ ຈັ່ງນີ້ຄືຈະເລືອກລາວໄດ້ລໍຫມួយក្នុងການເລືອກກົມປູເສດຂອງຈຸນເພດທີ 3 លោកនាងកញ្ញាឥឡូវយើងទៅមើលរឿងរ៉ាវមួយនៅឯប្រទេសប៉ារ៉ាហ្គាយវិញម្ដងគឺយើងនៅប្រទេសប៉ារ៉ាហ្គាយហ្នឹងគឺមានលោកយាយលោកតាហ្នឹងអាយុច្រើនហើយគាត់ថាគាត់នៅជាមួយគ្នាហើយប៉ុន្តែអត់ទាន់រៀបការទេប៉ុន្តែនៅពេលនេះគឺកូនកូនរបស់គាត់គឺសំណុំពរគាត់រៀបការជាមួយគ្នាចា៎តែទៅយល់ចិត្តគ្នាចា៎និយាយថាគាត់បានចោះតាំងស៊ីវិលហើយប៉ុន្តែមិនមានលិខិតមង្គលការទេប៉ុន្តែនេះគឺជាពិធីមង្គលការរបស់គាត់
ចាជាមួយទាំងការរៀបចំតុបតែងរចនាកន្លែងរៀបមង្គលការរបស់គេក៏មានភាពស្រស់ស្អាតរបៀបសាមញ្ញធម្មតាដែរចា hai cô soi phe ấy tăng pi tăng tăng cô này cứ ban cho mình chia pi pi civil môi nó chỉ môi khné tăng pi buôn tu sự vật môn này nọ và tại bộ con nó cứ toàn ban thua đẹp ca chỉ môi khné lại thế trà hay đại sa tại con nó cứ trong một bình chất con nó cứ tăng làm bài nhạc bà con hai phe trà đi khơi thang được khả năng cam một thế ní nhưng khơi thang miền phe trà nó cứ chia trái tốt chia trái được bà con tại mà đó cứ miền chấm nón đo tờ hai sầm nè hai trái tốt đang chấm nón sàn sầm nè đang trái lốt đang chấm nón một hai nè trái tốt trái lốt toàn miền trái lia có đấy mà toàn miền này là sao mà tăng tiền chứ trái hai ca điểm cô ca này cứ cái thua lá tam là dạ chè bà bay này được bà sát sát cứ đại a cha đang cứ như vậy tha lực tìm mồi được bà con hái đại con mang được vì vì ao cua soi bẹ dế đại bên vơi chấm nè như này trái này hà vơi chấm nè trái này vơi chấm nè vì thế sát nè cứ tập ban kiểm chấm thua lá nữa bẹ cua soi mày phải chơi từng pin đi hai miền vị thế chụp liên, xem rap kêu xe nằm mặt phe ở bắc bộ quạt phong này, chàng chàng này
ចាស់ចាស់អញ្ចឹងកូនចៃឃើញគាត់ស្រឡាញ់គ្នាតែប៉ុណ្្នឹងកូនចៃបាទសុខភាពចិត្តដែរបើទោះបីជាគាត់មានអាយុច្រើនទៅហើយប៉ុន្តែយើងមើលទៅសុខភាពរបស់គាត់នៅតែធម្មតាទៅឡើយទេចាគឺអាចដឹងគឺថាគាត់អត់វែងណាបើចាស់មួយចំនួនគាត់ឈានដល់ជំរុយឆ្នាំជាងចេះគឺអាចមួយវែងហើយចាប៉ុន្តែគាត់អត់ទេនៅតែស្រឡាញ់គ្នាហើយអាចរៀបចំជាពិធីមង្គលការមួយដែលល្អទៀតចាការពីក្មេងស្រឡាញ់គ្នាម្ដងដល់ពេលចាស់ចាស់ក
ແລະគូនចៅនៅខាងក្រោយឃើញតែអបអសាទរបានគឺយើងមើលទៅថាគួរឲ្យពេញចិត្តមែនទែនអញ្ចឹងបាទគឺជាគំរូមួយដែរបើសិនជាថាស្រឡាញ់គ្នាស្រឡាញ់តចាស់កောင်းខ្លងអញ្ចឹងទៅទៅបាទបាទនេះគឺជារឿងរ៉ាវមួយទៀតយើងបកទៅឯប្រទេសអង់គ្លេសវិញម្ដងគឺយើងនិយាយតទៅពីល្ពៅយកតែល្ពៅយកនេះគឺយើងមិនមែននិយាយតទៅពីគេណា អមកែថាអមលោកអមទុកអមទុកដែលធ្វើពីល្ពៅតែម្ដងបាទនេះគឺជារូបភាពដែលបានបង្ហាញបាទអ្នកអមទុកម្នាក់ហ្នឹងបានប្របីនៅឯកតកម្មពិភពលោកនៅពេលដែលគាត់ហ្នឹងអមទុកផ្លែល្ពៅរយៈពេល2នាទីដែលមានចម្ងាយហ្នឹង100ម៉ែត្រនៅឯប្រទេសអង់គ្លេសលោកបាទលីមីត្រីហ្គាលីស៊ីនគាត់យកល្ពៅចំនួន2ដែលមានទម្ងន់200ចិត្តសិបគីឡូក្រាមដើម្បីមកជិះគាត់និយាយថានេះគឺជារឿងល្អចាមួយដែលធ្វើឲ្យគាត់ហ្នឹងពិតជាសប្បាយរីករាយយ៉
ແລະការប៉ុនប៉ំបែកតកម្មពិភពលោកអញ្ចឹងនេះគឺជាការបំបែកតកម្មគេថាហើយដោយសារតែមិនតមានដំណើរដំណាក់ដែលអាចបានយើងគឺគាត់មានលទ្ធភាពអូមរយៈពេល 200 ដើម្បីឲ្យវាថាសុខលោកិច្ចបាទស្ដាប់បាទចា៎នេះគឺជារឿងរ៉ាវដែលអាចប្រទេសអង់គ្លេសថាតើតឹងកម្មបែកតកម្មនៅក្នុងការអមទូផ្លែល្ពៅដែលណាមួយគឺពិធីបុណ្យ ទាំងកំពឹសហើយនឹងសាច់ក្រូចហ្នឹងគឺត្រូវបានចម្បាច់ចេញពីក្រូចស្រស់ស្រស់តែម្ដងហើយមួយកំប៉ុងតម្លៃតែ 2500 រៀលតែប៉ុណ្ណោះចា៎បាទយើងនឹងមានរឿងរ៉ាវជាច្រើនទៀតដែលនឹងបន្តជម្រាបជូនចង់ដឹងថារឿងរ៉ាវទាំងនោះមានរឿងរ៉ាវអ្វីខ្លះយើងនឹងបន្តជួបគ្នានៅវគ្គទី 4 បន្តទៀត